ឲ្យពេញអញទៅទេ ណែខ្ញុំនៅ ខ្ញុំឮសំឡេងឯងនៅក្នុងតិចនេះសប្បាយណាស់ តែនេះគ្រាន់តែជាវិធីបណ្ដោះអាសន្ន7ថ្ងៃក្រោយតើគិតយ៉ាងម៉េចទៅ នេះឆ្នាំទឹកនៅឃ្លាំងនៃវាំងស៊ីអ៊ីមានឈ្មោះថាទឹកសន្សំទេវតាអាចស្ដារឡើងវិញនៅចិត្តសវត្ថុទឹកជាមួយគ្នានេះដែរវាអាចឲ្យការជ្រុះទឹករីកដងទៀតបាន តែធ្វើយ៉ាងម៉េចអាចយកវាមកបានទៅ យើងអាចទៅសូមប្រដិតផ្ទាល់ ហ៎ឬមួយក៏ផែនការលោកចង់រៀបការពីខ្ញុំហើយនឹងអំបូរនេះព្រះអិនប្រាកដជាមិនសង្គ្រោះបុត្រានេះទេបើសុំមិនបានអញ្ចឹងមានតែលួចវ៉ាងអ៊ីស៊ីជាតំបន់ស្នូលនៃបាឆាងការពារដោយអ្នកខ្លាំងពូកែដើម្បីបុត្រាយើងទោះជាត្រូវចូលវាំងសួរក៏យើងមិនខ្លាចដែរព្រះអង្គស្ងប់ប្រតិសិនទៅព្រោះមិនគង់មានវិធីមួយសិស្សបាឆានដែលសម្រាប់ការតាំងសិលអាចចូលរួមការប្រឡងធ្វើជាទេវតា ឆ្លងកាត់ការសាកល្បងមិនត្រឹមតែអាចក្លាយទៅជាទេវតាតែក៏អាចមានសិទ្ធិជ្រើសរើសវត្ថុទឹកបានមួយពីលៀងទ្រព្យនៃវ៉ាងអ៊ីស៊ី នៃលោកចង់ឲ្យណាចាចូលរួមប្រកួតដើម្បីយកទឹកសន្សំទេវតា មិនបានទេបានទេគេនឹងចំហាយបិសាចពេញខ្លួនហ៊ានតែប្រើយុទ្ធសាស្ត្រច្បាស់ជាត្រូវគេចាប់បាន ក្រែងអំពីនៅក្នុងរាងកាយរបស់ណាចាហើយតើអាចបិទបាំងធាតុបិសាចហឹឲ្យតែគេអាចឆ្លងផុតនៅក្នុងពេល7ថ្ងៃព្រោះយើងមិនត្រឹមតែបានថ្នាំទឹកទេតែគេក៏អាច ខ្លាចជាទេវតាបានន័យថាខ្ញុំលែងជាបិសាចទៀតហើយអី វិធីនេះជួយបានទាំងអៅពីងជួយបានទាំងណាចាគ្រប់គ្រប់គ្នាក៏សប្បាយចិត្តហឹម នេះមិនមែនជាវិធីត្រឹមត្រូវឡើយ ហើយចុះឯងមានវិធីអីត្រឹមត្រូវទៅ ធ្វើតាមច្បាប់ទម្លាប់ទូដល់ព្រះអង្គខ្ញុំជឿជាក់លើការសម្រេចចិត្តរបស់ទ្រង់ខ្ញុំនឹងប្រពន្ធទៅសុំការលើកលែងទ្រង់ដូច្នេះទោះរបស់ពុកម្ដាយមិនប៉ះពាល់ដល់កូននោះឡើយ ត្រឹមជាមនុស្សលោកធម្មតារស់បានតែប្រហែលទសវត្សរ៍សោះហ៊ាននិយាយរឿងច្បាប់ទម្លាប់នៅនៅមុខយើងហ្មងហ៎យើងមិនចាំថាប្រហែលទេដឹងតែយើងរស់នៅរាប់ពាន់ឆ្នាំហើយយើងចាំប្រាប់ការពិតតែមួយគត់ដល់ឯងបើបត្រាយើងស្លាប់យើងនឹងឲ្យដែនដីឆឹងថើនលិចបាត់ទៅជាមួយគេ